សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានបញ្ជាក់ដែរថាការចូលរួមរបស់ប្រជាពលរដ្ឋតាមរយៈមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនរហូតមកដល់ពេលនេះមានប្រជាពលរដ្ឋខ្មែរដែលចូលរួមបរិច្ចាគថវិកាដោយស្ម័គ្រចិត្តជាមួយរាជរដ្ឋាភិបាលទៅលើកិច្ចការងារកសាងហេដ្ឋារចនាសម្ព័ន្ធនេះបានចំនួនរហូតដល់ជាង700,000នាក់ដោយទទួលថវិកាបានចំនួនជាង21,000,000ដុល្លារអាមេរិកតាមរយៈសារសម្លេងពិសេសនៅព្រឹកមិញនេះសម្ដេចថបដីនាយករដ្ឋមន្ត្រីក៏បានថ្លែងអំណរគុណចំពោះទឹកចិត្តដ៏មហាសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលបានរួមគ្នាបរិច្ចាគថវិកាដោយស្ម័គ្រចិត្តចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីចូលរួមចំណែកក្នុងការងារកសាងហេដ្ឋារចនាសម្ព័ន្ធតាមប្រវត្តិព្រំដែនចាប់ពីការប្រកាសរហូតមកដល់សប្តាហ៍ថ្ងៃនេះជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់ប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសដែលបានចូលរួមបរិច្ចាគថវិកាដោយស្ម័គ្រចិត្តដល់មូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែនតែគិតមកដល់ពេលនេះមានប្រមាណ700,000នាក់បានស្ម័គ្រចិត្តចូលរួមហើយគិតជាថវិកាប្រមាណ21,000,000ដុល្លារអាមេរិកវិភាគអធិស្ម័គ្រចិត្តដែលទទួលបានទាំងអស់នេះនឹងត្រូវយកទៅប្រើប្រាស់នៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែនខ្ញុំសូមបញ្ជាក់ផងដែរថាការកសាងផ្លូវក្បាត់ព្រំដែនបានចាប់ផ្ដើមឡើងតាំងពីឆ្នាំ1994រវាងព្រំដែនយើងជាមួយនឹងប្រទេសជិតខាងទាំង3ហើយរហូតមកដល់បច្ចុប្បន្នយើងសម្រេចបានប្រមាណ1,300 គីឡូម៉ែត្រដែលនៅសេសសល់ប្រមាណ1,300គីឡូម៉ែត្រទៀតដែលនឹងត្រូវធ្វើបន្តដោយសង្កេតឃើញថាចលនានៃការបរិច្ចាគថវិកានៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនដែលផ្ដោតលើការកសាងផ្លូវក្បាត់ព្រំដែននៅតែមានការចូលរួមជាហូរហែសូមបញ្ជាក់ថារាជរដ្ឋាភិបាលបានសម្រេចបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែនក្នុងគោលបំណងដើម្បីគៀកកថាវិការបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនដោយកម្មវិធីមូលនិធិនេះក៏ជាការផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកដោយផ្ទាល់ជាមួយរាជរដ្ឋាភិបាលនៅក្នុងបុព្វហេតុការពារនិងអភិវឌ្ឍជាតិក្នុងស្មារតីសាមគ្គីជាតិខ្មែរដើម្បីថែរក្សាសុខសន្តិភាពអធិបតេយ្យនិងបូរណភាពទឹកដីក៏ដូចជាការជំរុញការអភិវឌ្ឍនៅតាមតំបន់ព្រំដែនឲ្យបានកាន់តែរឹងមាំនិងប្រកបដោយចីរភាពបន្ថែមទៀតតាមរយៈសារសម្លេងនាថ្ងៃនេះសម្តេចថបដីបានបញ្ជាក់ថាក្រុមការងារមូលនិធិនឹងត្រូវបន្តទទួលយកការចូលរួមស្ម័គ្រចិត្តរបស់ជនរួមជាតិទាំងអស់រហូតដល់ថ្ងៃទី31ខែតុលាឆ្នាំ2024នេះហើយពេលបិទបញ្ចប់ក្រុមការងារមូលនិធិនឹងជម្រាបជូនអំពីទិន្នន័យចុងក្រោយរួមជាមួយនឹងផែនការច្បាស់លាស់អំពីការប្រើប្រាស់មូលនិធិនេះដោយឈរលើគោលការណ៍តម្លាភាពនិងគណនេយ្យភាព